កម្ពុជាស្វែងរកឱកាសពង្រីកការនាំចេញអង្ករទៅប្រទេសម៉ាឡេស៊ីខណៈម៉ាឡេស៊ីជាប្រទេសធំទី3ដែលទិញអង្ករកម្ពុជាក្នុងបរិមាណ 50,000 តោនក្នុងមួយឆ្នាំសហព័ន្ធស្រូវអង្ករកម្ពុជាសហការជាមួយស្ថានទូតកម្ពុជាប្រចាំនៅប្រទេសម៉ាឡេស៊ីធ្វើដំណើរទស្សនកិច្ចរឹតចំណងសាមគ្គីភាពជាមួយក្រុមហ៊ុនរដ្ឋប្រទេសម៉ាឡេស៊ីក្នុងគោលបំណងដើម្បីពង្រីកសក្តានុពលនៃការនាំចេញបន្ថែមទៀតនៅអង្គរកម្ពុជាទៅកាន់ប្រទេសម៉ាឡេស៊ីដំណើរទស្សនកិច្ចនេះបានធ្វើឡើងកាលពីថ្ងៃទី29ខែមេសាឆ្នាំ2024នៅប្រទេសម៉ាឡេស៊ីដឹកនាំដោយអុកញ៉ាច័ន្ទសុខៀងប្រធានសហព័ន្ធស្រូវអង្គរកម្ពុជាក្រុមកិច្ចសម្របសម្រួលរបស់ស្ថានទូតកម្ពុជាប្រចាំប្រទេសម៉ាឡេស៊ីដឹកនាំដោយលោកអុកចន្ទរាឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសម៉ាឡេស៊ីនិងលោកវត្តបញ្ញាអនុព័ន្ធពាណិជ្ជកម្មកម្ពុជាប្រចាំប្រទេសម៉ាឡេស៊ីបានដឹកនាំប្រតិភូសមាជិកសមាជិកាចំនួន16រូបមកពី10ក្រុមហ៊ុនដើម្បីធ្វើទស្សនកិច្ចរឹតចំណងសាមគ្គីភាពបន្ថែមទៀតជាមួយក្រុមហ៊ុនរដ្ឋម៉ាឡេស៊ីដែលជាក្រុមហ៊ុនផ្ដាច់មុខលើការនាំចូលនិងក្រុមហ៊ុនទទួលចែកចាយបន្តនៅក្នុងប្រទេសម៉ាឡេស៊ីក្នុងគោលបំណងដើម្បីពង្រីកសក្តានុពលនៃការនាំចេញបន្ថែមទៀតនៅអង្គរកម្ពុជាទៅកាន់ប្រទេសម៉ាឡេស៊ីប្រទេសម៉ាឡេស៊ីជាប្រទេសធំទី3ដែលកម្ពុជាបាននាំចេញប្រចាំឆ្នាំមានបរិមាណប្រមាណជាជាង 50,000 តោនដែលអង្គរទាំងនោះគឺ 95% ជាអង្គរក្រអូបអង្គរផ្ការំដួលនិងសែនក្រអូបក្នុងដំណើរទស្សនកិច្ចដ៏មានសារៈសំខាន់នេះប្រទេសម៉ាឡេស៊ីបានលើកឡើងនិងកោតសរសើរអំពីគុណភាពអង្គរកម្ពុជាដែលប្រជាជនម៉ាឡេស៊ីចាប់ផ្ដើមពេញនិយមនិងកំពុងប្រើប្រាស់មានកំណើនជាមធ្យមជាង 10% ប្រចាំឆ្នាំជាក់ស្ដែងឆ្នាំ2023ធ្វើការនាំចូលប្រមាណជា 51,184 តោនដែលគិតជាទឹកប្រាក់មានប្រមាណជាង36លានដុល្លារសហរដ្ឋអាមេរិកប្រទេសកម្ពុជាជាប្រទេសធំទី5ដែលប្រទេសម៉ាឡេស៊ីបាននាំចូលក្នុងចំណោមប្រទេសទាំង12សម្រាប់ប្រទេសកម្ពុជាអង្គរពូជស្រូវផ្ការំដួលនិងសែនក្រអូបគឺជាអង្គរដែលល្អសម្រាប់ទីផ្សារប្រទេសនេះហើយភាគីប្រទេសម៉ាឡេស៊ីសូមសំណូមពរឲ្យប្រទេសកម្ពុជាផលិតអង្គរប្រភេទនេះឲ្យបានកាន់តែច្រើនថែមទៀតហើយភាគីប្រទេសម៉ាឡេស៊ីសន្យានឹងដឹកនាំក្រុមហ៊ុននានាដែលជាក្រុមហ៊ុននាំចូលអង្គរមកទស្សនកិច្ចសិក្សាដល់រោងម៉ាស៊ីនស្រូវនៅកម្ពុជាបន្ថែមទៀតនៅពេលដល់ខ្លីខាងមុខជាពិសេសនៅក្នុងខែកញ្ញាជារដូវប្រមូលផលស្រូវមិនប្រកាន់រដូវវគ្គទី2ផងដែរប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ